បាទសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទសូមស្វាគមន៍មកកាន់ការឲ្យតម្រៃបាទឆ្នោតយួនប្រចាំថ្ងៃបាទបាទឃើញថាថ្មិចបើកថ្មិចបើកដល់ថ្ងៃទី8ទៀតហើយហ្នឹងបាទមុនយើងបាទថ្ងៃ8មិនិនាបាទទិវាសិទ្ធិនារីណាបាទបាទអញ្ចឹងឲ្យមានជូនពរដល់ចែចែឬក៏ម៉ែម៉ែអ៊ំអ៊ំមីងមីងពូណាបាទទាំងអស់គ្នាបើឲ្យសុខសប្បាយបាទតិចតិជុំណាបាទចេះតែសុខភាពល្អទាំងអស់គ្នាផងដែរបាទរោគស៊ីបាទចេះតែមានចេះតែបានបាទណាបាទបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីថ្ងៃទី8ឲ្យមានក៏បានត្រៀមលេខតម្រុយថ្មីថ្មីទៀតហើយណាបាទដើម្បីមកចែកជូនដល់ពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងទាំងអស់គ្នាបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការឲ្យតម្រុយសម្រាប់ថ្ងៃថ្មីមានសុំចិត្តពុកម៉ែបងប្អូនយើងបាទកុំភ្លេចបាទជួយចុច Subscribe និងបើកសញ្ញារូបកណ្ដឹងបាទណាម្នាក់មួយម្នាក់មួយផងណាមកកាន់ឆ្នោតមហាសប្បាយរបស់មីនមើងមែនយើងណាបាទក៏ដូចជាឲ្យមេដៃមេជើងដើម្បីជាការលើកទឹកចិត្តណាពុកម៉ែបងប្អូនយើងបាទហើយក៏ងាយស្រួលដល់ពុកម៉ែបងប្អូនយើងដូចគ្នានៅពេលដែលមានធ្វើការទម្លាក់តម្រុយថ្មីថ្មីឬក៏បាទធ្វើការផ្សាយផ្ទាល់នៅលទ្ធផលបាទឆ្នោតយួនប្រចាំថ្ងៃណាបាទតាមគ្រប់គ្រប់វេនណាបាទ admin start ចាប់ផ្ដើមផ្សាយផ្ទាល់ភ្លាមពុកម៉ែបងប្អូនយើងបាទនឹងលោតសារនៅក្នុងទូរស័ព្ទដៃរបស់ពុកម៉ែបងប្អូនយើងបាទភ្លាមភ្លាមដូចគ្នាផងដែរបាទបាទអញ្ចឹង admin ក៏ចង់នាំពុកម៉ែបងប្អូនយើងទៅទស្សនាបាទតាមដានណាបាទតាមដាននៅការផ្ទៀងផ្ទាត់នៅតម្រុយថ្ងៃចាស់ទាំងអស់គ្នាសិនបាទចង់ដឹងថា admin ឲ្យចូលអ្វីខ្លះដែរណាបាទនៅថ្ងៃចាស់បាទបានពុកម៉ែបងប្អូនយើងហ្នឹងហើយបាទជាសាកសីជូន admin ណាបាទកុំឲ្យថា admin ថាចូលអានេះចូលអានោះណាបាទ admin មិនចេះនិយាយកុហកពុកម៉ែបងប្អូនយើងទេបាទតែតែចូលតែចូលហើយតែមិនចូលគឺថាមិនចូលហើយបាទបាទអញ្ចឹងនេះគឺជាតម្រុយថ្ងៃចាស់ដែល admin បានដាក់ជូនពុកម៉ែបងប្អូនយើងយកទៅផ្សងសំផ្សងសំណាងណាបាទបាទសម្រាប់លេខតូចគឺមានឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខបាទ34 58 19និងលេខ73បាទសម្រាប់លេខធំគឺមានឲ្យពុកម៉ែបងប្អូនយើងបាទ276និង943បាទហើយនឹងលេខអូសគឺមានឲ្យពុកម៉ែបងប្អូនយើងបាទអូសនៅខ្ទង់30ហើយនឹងខ្ទង់7ណាបាទចឹងយើងទៅតាមដានទាំងអស់គ្នាបាទនៅលទ្ធផលម៉ោង4ល្ងាចបាទឃើញថាម៉ោង4បាទថ្ងៃសៅរ៍ណាពុកម៉ែបងប្អូនយើងបាទម៉ោង4ថ្ងៃសៅរ៍គឺមាន4ជួរបាទចឹងយើងសម្រាប់យកនៅជួរទី2ណាប៉ោះហូយើងគឺយកជួរទី2បាទចឹងគេថាប៉ុស A របស់យើងគឺចេញលេខ27បាទលេខធំគឺ778បាទសម្រាប់ប៉ុសហូគឺចេញលេខ49បាទលេខធំគឺចេញ740បាទហើយសម្រាប់បាទអឺប៉ុស B របស់យើងគឺចេញលេខ85ណាបាទលេខធំគឺចេញបាទ734បាទបាទសម្រាប់ប៉ុស C គឺចេញលេខ34បាទលេខធំគឺចេញបាទ857វិញបាទអូឆ្លាស់ទៅឆ្លាស់មកស្អីយើងយើងបាទបាទសម្រាប់ប៉ុស D បាទប៉ុសចុងក្រោយរបស់យើងបាទគឺចេញលេខ84ណាបាទលេខធំគឺចេញ573បាទអញ្ចឹងគេថាតម្រុយរបស់ admin ឲ្យពុកម៉ែបងប្អូនយើងនៅម៉ោង4ល្ងាចនេះផងដែរគេថាយើងចូលត្រង់មកគ្រាប់ហ្នឹងបងប្អូនយើងបាទយើងចូលត្រង់ស្លូតែម្ដងបាទចូល34បាទប៉ុស C មកគ្រាប់ត្រង់ភ្លឹងបាទបាទបាទអញ្ចឹងកុំឲ្យខាតពេលរបស់ពុកម៉ែបងប្អូនយើងយូរយើងទៅតាមដានបន្តទៀតនៅម៉ោង6ម៉ោង6ត្រូវបងប្អូនយើងណាបាទម៉ោង6បាទអញ្ចឹងគឺថាម៉ោង6នេះផងដែរពុកម៉ែបងប្អូនយើងបាទម៉ោង6នេះផងដែរណាបាទប៉ុស A លេខធំគឺមានបាទ491 495 597ណាបាទប៉ុស A លេខតូចគឺមានលេខ43 21បាទ64និងលេខ83បាទអញ្ចឹងសម្រាប់បាទអឺប៉ុស B គឺមានលេខ51ណាបាទលេខធំគឺ951បាទសម្រាប់ប៉ុស C គឺលេខ51បាទលេខធំគឺ519បាទហើយនឹងប៉ុស D របស់យើងបាទប៉ុសចុងក្រោយគេណាបាទគឺចេញលេខ51ដដែលបាទបាទលេខធំគឺចេញ195បាទឃើញថា51ដល់ទៅ3ប៉ុសហ្នឹងមកយើងបាទ3ប៉ុសតែម្ដងបាទញាក់ញាក់បាទញាក់ញាក់តែម្ដងបាទ3ប៉ុសមិនធម្មតាទេមកយើងបាទសម្រាប់តម្រុយ admin ឲ្យពុកម៉ែបងប្អូនយើងនេះផងដែរគឺថាយើងចូលត្រឡប់ហ្នឹងមកយើងបាទយើងចូល34បាទចេញ43បាទយើងចូលបានត្រឡប់មកគ្រាប់ដែរមកយើងបាទបាទអញ្ចឹងគេថាការផ្ទៀងផ្ទាត់របស់យើងគឺមានតែប៉ុណ្ណេះបាទសម្រាប់ម៉ោងបាទម៉ោង6និងម៉ោង4ណាបងប្អូនយើងបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅតាមដានទាំងអស់គ្នានៅតម្រុយបាទថ្ងៃថ្មីតែម្ដងទៅបាទអញ្ចឹងមានសុំលុបនៅលេខបាទតម្រុយបាទថ្ងៃចាស់ចោលសិនបងប្អូនយើងបាទដោយសារពេលវេលាយើងខើចហ្នឹងបងប្អូនយើងបាទអញ្ចឹង admin និយាយរៀងលឿនតិចហើយបាទកាន់តែអភ័យទោសផងបងប្អូនយើងបាទចំពោះពាក្យសម្ដីឆ្គាំឆ្គងកន្លែងណាដែលមិនសមរម្យណាបាទបាទអញ្ចឹងពុកម៉ែបងប្អូនយើងបាទដែលមកមុនមកក្រោយបាទមកយូរហើយឬក៏ទៅតែមកបាទមានសុំចិត្តម្នាក់មួយណាកុំភ្លេចបាទជួយចុច Subscribe និងបើកសញ្ញារូបកណ្ដឹងជូន Channel admin បាទម្នាក់មួយម្នាក់មួយផងបាទក៏ដូចជាពុកម៉ែបងប្អូនយើងបាទដែលតាមដានទស្សនានៅលើ page ណាបាទ admin មាន page មួយដែរបងប្អូនយើងណាបាទ page របស់ admin គឺមានឈ្មោះថាបាទឆ្នោតមហាសប្បាយដូចគ្នាបាទពុកម៉ែបងប្អូនយើងបាទដែលទស្សនាតាមដានតាម page កុំភ្លេចជួយចុចចែករំលែកបាទក៏ជួយចុចបាទ តាមដានជូន page ឲ្យមានម្នាក់មួយផងណាបាទឲ្យមានសុំចិត្តមកមួយយើងបាទឬក៏ comment ហេងហេងបាទឬក៏ comment 168ដើម្បីយកលាភជ័យទាំងអស់គ្នាបាទនឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលទស្សនាតាមដាននៅក្នុង page ណាបាទបាទសម្រាប់ពុកម៉ែបងប្អូនយើងដែលទស្សនាតាមដាននៅក្នុងបាទ channel YouTube បាទចឹងកុំភ្លេចបាទចុច Subscribe និងបើកសញ្ញារូបកណ្ដឹងណាមកមួយយើងបាទបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីថ្ងៃទី8មិនិនាណាមកមួយយើងបាទបាទទិវាសិទ្ធិនារីពិភពលោកបាទបាទអញ្ចឹងលេខតូចលេខតូចថ្ងៃ8គឺមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបាទមានឲ្យបាទ16បាទខ្ទង់ទី2គឺមានឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខបាទ83ខ្ទង់ទី3បាទខ្ទង់ទី3គឺមានឲ្យពុកម៉ែបងប្អូនយើងបាទបាទនៅលេខបាទ08តែម្ដងហើយនឹងខ្ទង់ចុងក្រោយរបស់យើងបាទខ្ទង់ចុងក្រោយរបស់យើងគឺមានឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខបាទ54បាទអញ្ចឹងពុកម៉ែបងប្អូនយើងបាទស្រឡាញ់លេខមួយណាអាចយកទៅផ្សងសំណាងបានណាបាទជាពិសេសកុំភ្លេចណាបាទ admin តែងតែរំលឹកជារឿយៗតែម្ដងកុំភ្លេចបាទចាក់គុណត្រឡប់ណាឬក៏ឡើងមួយលេខចុះមួយលេខណាម៉ែមុនយើងបាទគុំលេងត្រង់ត្រង់ពេកបាទឃើញស្រាប់ហើយណាបាទស៊ីតែមួយលេខមួយលេខទេបាទបាទអញ្ចឹងសម្រាប់លេខធំបាទលេខធំគឺមានឲ្យពុកម៉ែបងប្អូនយើងបាទ428អាយ៉ាអធិស្ឋានមកយើងបាទ428បាទមកខ្ទង់ទៀតគឺមានឲ្យមកមុនយើងបាទបាទ852តែម្ដងបាទបាទអញ្ចឹងពុកម៉ែបងប្អូនយើងយកលេខធំនេះទៅផ្សងសំណាងផងដែរកុំភ្លេចណាបាទចាក់គុណត្រឡប់បាទបច្រាស់លេខចុះបច្រាស់លេខឡើងណាបាទប្រយ័ត្នឲ្យលេខមុខរត់ទៅក្រោយឲ្យក្រោយមកមុខវិញមកយើងមកបានគុណប្រយ័ត្នស្ដាយក្រោយណាបាទបាទអញ្ចឹងសម្រាប់លេខអូបាទលេខអូគឺមានឲ្យម៉ែបងប្អូនយើងបាទគឺអូនៅខ្ទង់បាទអូនៅខ្ទង់10បាទមកខ្ទង់ទៀតគឺឲ្យមានឲ្យម៉ែបងប្អូនយើងបាទគឺអូនៅខ្ទង់បាទ8តែម្ដងបាទអូ8ណាបាទពុកម៉ែបងប្អូនយើងបាទដែលបានយកលេខតម្រុយពីខែមានយកទៅផ្សងសំណាងណាបាទស្រឡាញ់ខ្ទង់មួយណាបាទអូខ្ទង់មួយនឹងបាទលេងបានគ្រប់ប៉ុស A B C D ណាបាទចឹងឲ្យមានសុំបញ្ជាក់ឲ្យមានឲ្យសម្រាប់តែម៉ោង4និងម៉ោង6ណាបាទបាទតែបើសិនជាពុកម៉ែបងប្អូនយើងបាទស្រឡាញ់ចង់ផ្សងសំណាងនៅម៉ោងផ្សេងទៀតក៏អាចផ្សងសំណាងបានដូចគ្នាផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលបានយកលេខតម្រុយពីខែមានយកទៅផ្សងសំណាងឲ្យមានក៏សូមជូនពរឲ្យហេងហេងបាទចូលចំចំមកបឹបបឹបទាំងអស់គ្នាផងដែរបាទហើយក៏សូមមកជូនពរដល់ពុកម៉ែបងប្អូនយើងបាទជាពិសេសគឺបាទអឺអ៊ំអ៊ំមីងមីងបងបងចែចែណាបាទសម្រាប់ថ្ងៃ8មិនិនាឲ្យមានសូមជូនពរឲ្យសុខភាពល្អបាទបាទអនាគតបវររុងរឿងតែម្ដងណាបាទបាទតែណាមកណាសូមដល់ជួបតែសុខសុវត្ថិភាពទាំងអស់គ្នាបាទបាទអញ្ចឹងឃើញថាការឲ្យតម្រុយរបស់មានសម្រាប់ថ្ងៃថ្មីគឺមានបាទក៏ដល់ទីបញ្ចប់ណាឲ្យមានក៏សូមចិត្តបាទដដែលដដែលទេកុំភ្លេចណាបាទចុច Subscribe ម្នាក់មួយផងមកមុនយើងបាទចឹងមានក៏សូមលំអរកាយគ្រប់លាជួបគ្នាជាមួយនឹង admin នៅថ្ងៃស្អែកបន្តបន្តទៀតបាទសូមអរគុណបាទសូមគោរពលា។